អគុណដលៃស្ត្រីវ័យក្មេងម្នាក់ត្រូវបានដេកស្លាប់នៅក្នុងមន្ទីរពេទ្យជ័យជំនះដោយសារតែបុគ្គលិកពេទ្យមិនយកចិត្តទុកដាក់ព្យាបាលយ៉ាងហោចណាស់ក៏មានស្ត្រីវ័យក្មេងម្នាក់បានដេកស្លាប់នៅក្នុងសាលជំងឺទូទៅក្នុងរយៈពេលចូលសម្រាកបានតែ2ម៉ោងតែប៉ុណ្ណោះអធិការរងនគរបាលក្រុងតាខ្មៅលោកឡាងលុនបានដឹងថាស្ត្រីនោះគ្រោះដែលបានស្លាប់មានឈ្មោះគុណស៊ីដេតអាយុ34ឆ្នាំរបស់គឺជាកម្មករកាត់ដេរស្នាក់នៅភូមិព្រែកហូខាងលិចមានសកម្មណាត់នៅឯភូមិកណ្ដាលកោះឃុំកោះអន្លង់ចិនស្រុកស្អាងខេត្តកណ្ដាលបើយោងតាមសាក្សីដែលសម្រាប់ក្រែចិត្តគ្នាបានរៀបរាប់ថានៅវេលាម៉ោងទៀបភ្លឺម៉ោងប្រហែលជា 3:30 នាទីថ្ងៃទី5ខែកក្កដានេះគាត់បានឃើញប្រទះស្ត្រីរងគ្រោះត្រូវបានគេដឹកបញ្ជូនមកសង្គ្រោះនៅក្នុងមន្ទីរពេទ្យជ័យជំនះនេះមានគ្នា3នាក់នារីម្នាក់និងបុរស2នាក់បានយកស្ត្រីម្នាក់នោះចូលទៅក្នុងសាលជំងឺទូទៅហើយពួកគេក៏បានចេញទៅបាត់បន្សល់ទុកនារីរងគ្រោះតែម្នាក់ឯងដោយសារតែពុំមានឃើញបុគ្គលិកពេទ្យរូបណាចេញចូលមកព្យាបាលឬក៏មកពិនិត្យសោះនោះស្ត្រីរងគ្រោះត្រូវបានដាច់ខ្យល់ស្លាប់នៅក្នុងរយៈពេលតែ2ម៉ោងក្រោយគឺស្លាប់នៅវេលាម៉ោង 5:45 នាទីក្នុងថ្ងៃដដែលនោះបើយោងតាមការរៀបរាប់របស់សាក្សីដែលបានជួបផ្ទះស្នាក់នៅក្បែរបន្ទប់គ្នាបានដឹងថានៅល្ងាចខែទី4ខែកក្កដាស្ត្រីរងគ្រោះក៏មានអាការៈចុកច្អល់លើដើមទ្រូងរហូតដល់ម៉ោងប្រហែលជា2ទៀបភ្លឺស្ត្រីរូបនោះបានចុកយ៉ាងខ្លាំងហើយស្រែកផ្អើលគេឯងទើបអ្នកជិតខាងបន្ទប់សម្រាប់ចិត្តដឹកបញ្ជូនមកកម្មវិធីពេទ្យជាជំនះតាមដងទៅលោកមេងរដ្ឋាភិបាលប្រធានមន្ទីរពេទ្យបង្អែកជាជំនះបានប្រាប់យ៉ាងខ្លីតាមទូរស័ព្ទមកកាន់អ្នកសារព័ត៌មានថាបើចង់ដឹងកិច្ចការរយៈជ្រៅសូមតាក់ទងទៅកាន់សមាជិកក្រុមតាខ្មៅខ្ញុំមិននិយាយច្រើនទេគូបញ្ជាក់ថាកន្លងមកមន្ទីរពេទ្យជ័យជំនះខាងលើនេះតែងតែមានបញ្ហាទៅលើអ្នកជំងឺទូទៅដោយសារតែការមិនយកចិត្តទុកដាក់ក្នុងការព្យាបាលឬក៏តាមដានអាការៈរោគអ្នកជំងឺទេធ្វើឲ្យអ្នកជំងឺបាក់ទឹកចិត្តមានអ្នកជំងឺខ្លះរត់ទៅចងកឬក៏សម្រេចចិត្តដេកស្លាប់ដោយពេលនេះអញ្ចឹងដែលទស្សនវិជ្ជានៅក្នុងមន្ទីរពេទ្យបង្អែកជ័យជំនះនេះគេឃើញមានភាពរញ៉េរញ៉ៃគ្មានសណ្ដាប់ធ្នាប់សម្រាប់គោពេញនៅក្នុងមន្ទីរពេទ្យឃើញថាគ្មានអនាម័យអីបន្តិចសោះទង្វើទាំងនេះហើយទើបមកចាត់ឋានរិះគន់យ៉ាងចំចំថាគ្មានការយកចិត្តដាក់ត្រួតពិនិត្យទៅលើកម្មករឬក៏បុគ្គលិកពេទ្យឲ្យយកចិត្តដាក់ចំពោះអ្នកជំងឺឬក៏សម្អាតអនាម័យផ្សេងផ្សេងឡើយ។